โอเคต่อวิดีโอประตอบนี้ก็ยังศึกษาตะเลอแทบบอลมานะแทบบอลคือรูปเรียงแจกบ้านจังตะบีบานแทบบอลมุ้ยก็ยังถ่ายinsert หรือว่ายังจะพิจารณาปรุงน้องบอบแทบบอลในมาหรือยังจะพิจารณา insert แทบบอลบ้านบ้านแล้วยังแบบติบ้านคอลัมน์number of column number of column นี่คือยังเปล่าสำหรับដាក់ចំនួនទៅលើតារាងដែលរាប់ចាប់កាត់ពីឆ្វេងទៅស្ដាំណាពីឆ្វេងទៅស្ដាំចេះពីឆ្វេងមកស្ដាំចេះបាទអាហ្នឹងគឺគេហៅថា column ពីលើចុះក្រោមគឺគេហៅថា row ណាពីលើចុះក្រោមហៅថា row បាទអាហ្នឹងគឺពីលើចុះក្រោម row ពីឆ្វេងទៅស្ដាំគឺ column ឥឡូវថាយក column ខ្ញុំយក5ចំណែក row ខ្ញុំយក10ឧទាហរណ៍អញ្ចឹងយកទៅតាមគំរូរបស់គេខ្ញុំយក enter បាទនេះឃើញទេ1 2 3 4 5អានេះគឺ column ចំណែកឯក្រោមឡើងលើ1 2 3 4 5 6 7 8 9 10ឃើញទេតែនេះយើងអាចពង្រីករួមតាមដែលយើងចង់បានដែរយើងឃើញទេបាទយើងអាចពង្រីករួមតាមដែលយើងចង់បានដែរបាទនិយាយមកតាមយើងចង់បានយើងយកពង្រីករួមទំហំមកយើងចាប់លើមកអូខេបាទនេះគឺការបង្កើតទៅលើតារាងមួយទៀតការដាក់ពណ៌ទៅលើតារាងទាំងអស់នេះយើងអាចដាក់បាននៅក្នុងប្រអប់ពីថា table style អញ្ចឹងយើងអាចជ្រើសរើសពណ៌ណាមួយដែលយើងចង់បានយើងឆ្លាញ់យើងចង់មានលក្ខណៈក្លាចេះឬក៏ចិចចិចចេះក៏បានថាក្លាចេះបាទយើងចង់បានមកជាលក្ខណៈក្លាយើងមកបាទហើយមួយទៀតយើងអាចចែកអសក៏អាចដាក់ពណ៌អសដាក់ពណ៌អីតាមធម្មតាដែលយើងចុចទៅលើ home ឬអីដូច Microsoft Word ឬអីយើងអាចកំណត់បានដូចគ្នាណាអញ្ចឹងនេះគឺការបង្កើតតារាងអូខេអឺបញ្ហាមួយទៀតយើងចូលទៅមើលមេរៀននេះបន្តទៀតគឺការបង្កើតតារាងអូខេណាវិធីសាស្ត្រក្នុងការទាញយករូបភាពពីអ៊ីនធឺណិតយកមកប្រើប្រាស់អូខេនៅក្នុងនេះតោះបន្ថែមទៀតវិធីសាស្ត្រក្នុងការទាញយករូបភាពពីអនឡាញយកមកប្រើប្រាស់ដែលយើងអត់បាច់ពិបាកចែកឆែកក្នុង Google ទេអញ្ចឹងតារាងរបស់យើងគឺយើងបញ្ចប់ត្រឹមហ្នឹងបាទគឺការបង្កើតតារាងអីយើងកំណត់អីយើងអាចពង្រីកក្រុមតាមដែលយើងចង់បាននេះឯងណាបាទយើងចង់កំណត់ទាញវាចំចេញសម្រាប់ព្រួយយមកយើងអាចកំណត់មកថាជាអីហ្នឹងអិនស្រោអញ្ចឹងទៅបាទយើងចង់បន្ថែមចេះក៏បានហើយយើងវាយលេខមកយើងចង់តម្រឹមកដាលយើងចូលទៅកាន់ហូមមកយើងយកពាក្យតម្រឹមកដាលចេះមកយើង select យកទាំងអស់ចេះមកក៏បានដែរតម្រឹមកដាលមកបាទនេះតម្រឹមកដាលដូចគ្នាដែរមកក៏បានឬយើង select យកទាំងអស់ចេះក៏បានដែរបាទហើយយើងអាចវាយមិន name អញ្ចឹងទៅឧទាហរណ៍អញ្ចឹងទៅបាទហើយអានេះQUT អញ្ចឹងទៅយើងចង់ដាក់យ៉ាងអីអញ្ចឹងណាអូខេអឺបន្ថែមទៀតគឺយើងចូលទៅកាន់បើកទៅលើ feature online វិធីសាស្ត្រក្នុងការបើកវិធីសាស្ត្រក្នុងការបើករូបភាពពី online យើងមកប្រើដល់បាច់មាន browser យើងអាចគណនាជាមួយ internet រួចរាល់ហើយយើងចូលទៅកាន់ insert យើងយកពាក្យថា online feature បាទ online feature អញ្ចឹងនៅពេលដែលកុំព្យូទ័រយើងមានអ៊ីនធឺណិតនៅពេលដែលយើងចុច online picture វានឹងចេញ show អញ្ចឹងហើយយើងអញ្ចឹង show នឹងវាមានជាច្រើននៅក្នុងហ្នឹងហើយរូបភាពក៏មានជាច្រើនហើយយើងក៏អាច search តាមដែលយើងចង់បានដែរហើយក្នុងការ search យកនេះយើងអាចវាយជាអក្សរអង់គ្លេសចំណែកភាសាខ្មែរគឺវាអត់ support ទេបាទអត់ទេយើងចង់វាយ search ទៅលើទីតាំងក៏ដូចជារូបភាពអីមួយអញ្ចឹងណាថាខ្ញុំវាយមួយទៅអញ្ចឹងហើយខ្ញុំ enter មកគឺវានឹង search រក auto តែម្ដងបាទយើងឃើញបានរូបភាពអញ្ចឹងគាត់យើង select ទៅលើរូបភាពហ្នឹងមកយើងចុចពីតែ insert បាទបាទរួចរាល់យើងបានរូបភាពមួយរួចរាល់ហើយវានឹង link ចូលមកកាន់ក្នុងហ្នឹងហើយស្រេចតែម្ដងបាទអញ្ចឹងវាភ្ជាប់ជាមួយនឹង
link address របស់អ្នកដែលគាត់បាន upload ចូលតាមទៀតនេះកន្លែងនេះបាទអញ្ចឹងអាចលុបវាចោលបានបាទលុបយកមកបាទអូខេយកបានរូបភាព1វាអាចទទួលស្គាល់រូបភាព search ពី online នេះគឺវាទទួលស្គាល់ពី Google ដូចជា Microsoft វាអាចទទួលស្គាល់បានទាំងអស់គឺវា search នៅក្នុង online Google Auto តែម្ដងណាបាទបាទនេះគឺជារូបអនឡាញយើងបាននេះបាន search មិញណាហើយនេះគឺចង្វាយ search គេមួយទៀតវិធីសាស្ត្រ3D mode បាទ 3D mode ហ្នឹងមានលក្ខណៈម៉េចបាទនេះនិយាយឃើញមុខនេះ 3D mode គឺអាចទាញយកអ្នក 3D mode គឺជារូបភាពមួយដែលយើងអាចបង្វិលបាន360 degreeបានថាវាបង្វល់បានគ្រប់ទីតាំងយើងអាចទាញយក file ពី computer បានលុះត្រាតែ file ហ្នឹងជាប្រភេទ file Illustrator បានថា Adobe Illustrator ដែលយើងបាន design រួចរាល់ហើយយើងអាចទាញវាបញ្ចូលក្នុង Office PowerPoint បានតែបើអ្នកទាំងអស់គ្នាអត់មានទេអ្នកទាំងអស់គ្នាអាច download ពី internet បានដូចជារូបភាព online ដូចគ្នាអាច search យកបានដូចគ្នាបាទនេះអញ្ចឹងយើងចូលទៅកាន់រូបភាពអនឡាញឬ 3D តែម្ដង insert 3D mode ចាំយកពីអនឡាញតែម្ដងព្រោះយើងមាននៅលើ computer ទេបាទនៅក្នុងអនឡាញវាបានបង្កើតជាលក្ខណៈជាក្រុមជាក្រុមយើងចង់បានជាលក្ខណៈអីមួយវាមាននៅលើនឹងអស់ហើយជា animation ហើយសំដៅជា animal ឬក៏office ឬក៏ sport អីមាននៅលើហ្នឹងទាំងអស់ឧទាហរណ៍ខ្ញុំយកទៅលើរូបនេះមួយចុះព្រោះហើយខ្ញុំយកទៅលើអូខេរូបនេះខ្ញុំយក insert មួយមកអញ្ចឹងវានឹងចាប់ដើម download រួចហើយវានឹង link ចូលទៅកាន់ office យើងតែម្ដងបាទឥឡូវយើងបានហើយអញ្ចឹងយើងចង់ដឹងថាមានលក្ខណៈពិសេសមិនយើងអុំមកចង់សញ្ញាព្រួយហ្នឹងយើងបវលបាន 360 degree យើងឃើញទេបាទនេះគឺជារូបភាពដែលយើងបានបានដាក់វាឲ្យមានចលនាឬក៏ឲ្យវាបានបង្វិលបាន360 degree ហើយទំហំរបស់វាយើងអាចទាញទំហំតាមដែលយើងចង់បានដែរយើងឃើញទេបាទបាទនេះគឺការទាញទំហំដែលយើងចង់បានយើងមើលទៅឬធំពេកយើងអាចបន្ថយវាមកបាទអូខេបាទបាទហើយខ្ញុំហុំប៉ុណ្ណឹងមកបាទនេះគឺលក្ខណៈពិសេសរបស់ Microsoft 2016តោះយើងចូលមួយទៀតយើងនឹងបញ្ចប់វីដេអូហ្នឹងមួយខ្ញុំស្អកកតិច Icon បាទអូខេជាសា icon ម្ដង icon នៅក្នុង Microsoft Office 2010គឺជាឈ្មោះរបស់វាគឺគេហៅថា clip art នៅក្នុង Office 2010គេឲ្យឈ្មោះវាថា clip art តែសម្រាប់នៅក្នុង Microsoft Office 2016គឺគេឲ្យវាឈ្មោះថា icon ដែលមានមុខងារបើកយករូបភាពបែប clip art នៅក្នុងហ្នឹងអញ្ចឹងយើងចង់ដឹងរូប clip art បាទយើងចូលមើលទាំងអស់គ្នាណាអូខេអញ្ចឹងយើងចូលទៅកាន់ insert រួចគេពាក្យថា icon អញ្ចឹងវានឹង link ចូលទៅកាន់ហើយបាទអូខេបាទអូខេតោះបាទនេះរូប clip art វាបែងចែកចេញតាមឈ្មោះដែលយើងចង់បានអានេះគេហៅថារូប clip art ហើយបាទវាលក្ខណៈវាបែងចែកទៅជាជាងអីគេ animal បាទអូខេណាមានអីគេ appearance បាទមានអីគេ acro art បាទលក្ខណៈអីគេវាមានតាមលក្ខណៈអីគេ building business បាទគឺតាមអ្វីដែលវាមានបានផ្ទុកនៅក្នុងហ្នឹងអញ្ចឹងបើសិនយើងអត់មាននៅក្នុងហ្នឹងទេយើងអាច search ពីខាងក្រៅយើងមក insert ចូលដូចរូបភាពមិញបាទនេះតែក្នុង clip art នេះគឺមានសម្រាប់នៅក្នុងMicrosoft ផ្ទាល់ហ្នឹងហ្មងគឺអត់មាន server ទេសម្រាប់រូប clip art ហ្នឹងអត់មាន server ទេហើយអ
hay bơ rút ấy thêm xếp vừa miền nè bà này cái dưới rút clip A tặng ở hồi nâng nè dưng chơi rơ tam ở quay trong bàn đây là cái technology dân nhưng trong bàn chơi là cả nãy cái computer mua dân nhưng chơi tờ vi mất thì insert trên đời bà dưng ai transform ấy tam là dưng trong bàn này như thế nhé bà bà tập cho mua chết cứ dưng mua tập qua tầm đó dưng cho tập cán xếp insert shape chân con shape này dân chơi insert chơi shape cái dân giờ rút mùi nào để dân chọn bán nhưng ai giờ mà cu bán được ngon nó cứ dân sẽ tự ai giờ mà cu được ngon bán á ok nhưng ai sẽ tự giờ mà cu bán được ngon hay giờ thì họ giờ rút mùi dân nhưng chơi chơi lừa viên mất và xem tới này ok giờ mà cu rút nắng và đến cái shape và cái shape ấy tôi nói tí vào biết cứ phụ ma vào biết men chán thì mỗi cứ dừng ai đặt thèm dừng ai đặt thịt bọc tơ nắng dừng ai cu thịt bọc thèm tía đây hiện nay shape đến tí dừng ai phụt pen tơ tam ở trung là dừng tròn bàn này ở thời dừng ở tròn bàn trung nên chấn nhưng thịt tơ lơ bia mó thì dừng tròn ở tròn bàn đó dừng tiền như mó như thế quá nhưng giờ chân và nếu cứ dừng ai phút bên tới lơ ta tạm chứ đồng bởi vì dừng ạp chọn giờ hôm nay là phía phía cứ cả đặt qua tới lơ nắng đặt qua tới lơ xung nắng cứ dừng ai giờ rút hiệp cho của bạn này thì insert picture mà from the call đi mà nhưng ai giờ bị bạn này thấy nhá và chứ bị link cho đi cái này và hôm nay ai share online cứ pra xâm rạp đặt qua và tốt bọc xung lấy share nắng cứ dừng ai giờ nâu ạp dơ tốt nâng cơ bán cơ dương dơ phần lơ xe mẹp thay em qua tờ lơ viên nâng cơ bán này dương khơi nha nè bà ta là dương mơ khơi nha chúng ta đi cứ viên minh lạc nạ bà cao thì rụp đi dùm bà nghiên nơ mê điên môn môn chẳng rụp sở mau rụp ở 3D rụp sở mau chlọc rụp ở dân tờ nè thích phiên bà xe mạp đạp qua tờ lơ xô đạp bê dương ép tờ lơ xếp nâng tập bên dương trực qua máy mà nhung add lên thịt môi máu này add thịt bột này mà nhung ai cho xe so lên đằng bàn như thế qua so để lên đằng và outline những cái dương đặt outline bỏ so lắm và để cái outline của viên này thì những cái mình chỉnh so qua đằng ấy và hôm nay thịt những cái prasm ra bậc cao so chlong so ấy để lừa tâm hồn đằng đằng đá để từ lửa so để dùng bạn add lửa bọt nâng và chùm này add ấy add thích những cái browse xâm rạp đặt mua từ lửa này thì giờ tập hợp thế mua tiết từ căn rotate browse xâm rạp bằng vô nhìn thấy nhé bằng vô từ lửa xếp rồi có rụt phim ấy mua xe tiết đây dùng ai vì bằng vô từ căn tí tăng nào mua để dùng chọn bạn thì họ chẳng đạt mà và cho format picture bây giờ dùng add picture dùng format picture mua vậy chứ picture format picture nó cứ dùng đôi dòng môn nhấn ở không phải đây ok ok chứ video đấy dùng bị chọn trầm nắng ông pi của màn lùm hạt châu này nhưng ai chờ thật xa tam video nắng của màn lùm hạt châu này chân dùng nó so tập qua tìm một phây prám là video bật cao và tập tiết tập qua tìm phây prám video nó được chuyển tập luôn cái phía trang cái prao của cái phở chỉ là cái graphic BCD ok chân video đi dương và chọc rầm nắng